ប្រធានាធិបតីកូរ៉េខាងត្បូងនិងភរិយាទទួលកុមារកម្ពុជាដែលសះស្បើយពីជំងឺបេះដូងប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលនិងភរិយារបស់លោកស្រីគីមគុនហ៊ីបានទទួលកុមារកម្ពុជាឈ្មោះរដ្ឋាដែលទើបសះស្បើយពីជំងឺបេះដូងនៅថ្ងៃទី31ខែមករានៅការិយាល័យរបស់លោកផ្ទាល់នៅរដ្ឋធានីសេអ៊ូលកុមាររដ្ឋាជួបលោកស្រីគីមកាលពីខែវិច្ឆិកាកន្លងទៅហើយក៏ទទួលបានការព្យាបាលនៅកូរ៉េខាងត្បូងជំនួបនៅការិយាល័យប្រធានាធិបតីនេះជាការសាទរចំពោះការវះកាត់ជោគជ័យរបស់រដ្ឋាបាទតាមការិយាល័យប្រធានាធិបតីកូរ៉េខាងត្បូងលោកយុននិងស្រីទី1ជួនប៉រដ្ឋាបានឆាប់ជាលោកស្រីគីមក៏អរគុណអាកាសចរកូរ៉េ Korean Air ដែលដឹករដ្ឋាទៅព្យាបាលដល់កូរ៉េខាងត្បូងនិងមន្ទីរពេទ្យអាសានលោកយុននិងលោកស្រីគីមដែលគ្មានបុត្រក្រោយការរៀបការនោះក៏បានផ្ដល់បាល់កាតាបនិងសម្ភារៈមួយចំនួនដល់រដ្ឋាផងដែរលោកប្រធានាធិបតីកូរ៉េខាងត្បូងក៏ឆ្លៀតលេងបាល់ជាមួយរដ្ឋាក្នុងបន្ទប់បដិសណ្ឋារកិច្ចភ្ញៀវផងដែរក្នុងរូបថតដែលផ្សាយដោយការិយាល័យប្រធានាធិបតីលោកស្រីគីមក៏បានលើកបីរដ្ឋាដែរតែលើកនេះលោកស្រីហាក់ប្រឹងជាងមុនដោយសាររដ្ឋាមានសុខភាពល្អប្រសើរជាងការជួបមុខនៅភ្នំពេញកាលពីឆ្នាំ2022